មន្តាចក្រវាលេសុអត្រាកច្ឆន្តុទេវតាសទ្ធម្មាមុនីរាជសាសនន្តុសាគៈមោកតាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដោយជុំវិញសូមអញ្ជើញមកទីនេះដើម្បីស្ដាប់សូមអញ្ជើញមកទីនេះចូលស្ដាប់នៅព្រះសទ្ធម្មជាធម៌អាចនាំឲ្យនៅសួគ៌និងព្រះនិព្វានរបស់ព្រះអនាវរណញាណនៃស្ដេចអ្នកប្រាជ្ញធម្មតាសព្វកវតោអរហតោសម្មាសម្ពុទ្ធស្សៈធម្មតាសព្វកវតោអរហតោសម្មាសម្ពុទ្ធស្សៈធម្មតាសព្វកវតោអរហតោសម្មាសម្ពុទ្ធស្សៈវិសុទ្ធិមគ្គវិសុទ្ធិណាំងវិសុទ្ធិសម្បាបប្រញ្ញាណាំងតោអមចារិយៈសង្ឃាសតាំងសិរិសាអ្នកមាមីញោមប្រកករណាសូមនមាសកាចំពោះប្រជញ្ញស្រីដ៏បរិសុទ្ធណែដល់នៅសេចក្តីបរិសុទ្ធដល់ជនមិនបរិសុទ្ធទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសិរិសាគឺត្បូងអស់កាលមិនដាច់យើងកាណាសំលើកបញ្ហាកម្មនៅថ្ងៃនេះលើកអំពីកាយនិងចិត្តធម៌ពីរយ៉ាងនេះដែលសំខាន់គឺកាយនិងចិត្តទី1និយាយអំពីរូបកាយទី2និយាយអំពីគំនិតនៅក្នុងបុគ្គលម្នាក់ម្នាក់សុទ្ធតែមានរាងកាយទាំងអស់គ្នាសុទ្ធតែចង់បាននៅសេចក្តីសុខស្រួលចង់បានកម្លាំងចង់បានជារូបចង់បានអាយុវែងចង់បានពណ៌សម្បុររាងកាយនេះគឺថាចង់បានណាស់ម្ល៉េះហើយនៅពេលដែលចង់បានហ្នឹងទើបមានភារៈព្រោះថារាងកាយម្នាក់ម្នាក់ទាំងអស់គ្នាដែលកើតឡើងមកហើយនេះក៏នាំគ្នាគិតសាចុះសាឡើងគ្រប់តែគ្នាសំបីតែអ្នកបួសដែលបានផ្ដាច់ខ្លួនចេញទៅហើយនេះតរោទីសុខព្រោះភ័យព្រោះភ័យក៏នៅតែគិតដូចគ្នាដែរមិនមែនថាមិនគិតទេថាតើរូបកាយនេះរាងកាយនេះនឹងកើតអំពីអ្វីហើយចម្រើនដោយសារអ្វីហើយយើងត្រូវធ្វើអ្វីខ្លះដើម្បីបំពេញរូបកាយនេះពីរូបកាយតាំងពីណាពីណីមកមកទល់ក្នុងបច្ចុប្បន្ននេះម្នាក់ៗតែងតែស្វែងរកនៅសម្លៀកបំពាក់ណា
ឲ្យរូបរាងកាយនេះស្លៀកពាក់បំបាំងបំបាំងមិនដែលអ្នកណាមួយដែលខ្លួនទៅទេទេសំបីតែជារូបនៅចាប់កំណើតមកក្នុងពេលណាក៏ត្រូវតែគ្រប់ដណ្ដប់ឲ្យព្រោះត្រូវខ្ចោលត្រូវខ្ចោលត្រូវត្រជាក់ត្រូវក្តៅរងាងាទៅមិនបិទបាំងឲ្យចិត្តដើម្បីរក្សាកាយនេះគឺខំស្វែងរកណាមកដើម្បីបិទបាំងដើម្បីបង្ហាញនៅសុភ័ណភាពក្រោយពីទុកដាក់នៅសម្លៀកបំពាក់លើរូបកាយហើយក៏មានចិត្តពេញចិត្តថាមានសេចក្តីមានភាពល្អរុងរឿងភាពល្អរុងរឿងបង្ហាញប្រាប់គេប្រាប់ឯងហើយប្រាប់គេប្រាប់ឯងថាខ្ញុំនេះណាមានសម្លៀកបំពាក់នឹងល្អមានខោនឹងល្អមានសម្ពុតនឹងល្អមានក្រមានឹងល្អណាកូនខ្ញុំថ្ងៃនេះចៅខ្ញុំថ្ងៃនេះស្អាតណាស់មានសុភ័ណភាពណាស់ទៀតបង្ហាញពីស្រស់ស្រាយដោយសារការតាក់តែងនៃសម្លៀកបំពាក់ហ្នឹងសពថ្ងៃហ្នឹងកំពុងតែគិតយកតែមែនតើគិតត្រង់ថាធ្វើយ៉ាងម៉េចស្លៀកយ៉ាងម៉េចព្រោះថារឿងស្លៀកនេះហើយវាជាប្រដាប់ប្រដាដោយច្រើនមិនមែនតែមួយបន្លាស់ឯណាគឺច្រើនបន្លាស់ណាស់រហូតដាក់តុកដាក់ទូដាក់តាំងពាសពេញសម្រាប់ផ្លាស់ប្ដូរនោះសិតតែខោអាវទាំងអស់ផ្លាស់ប្ដូរគ្រប់ម៉ូដដើម្បីអីដើម្បីបញ្ចេញសោភ័ណភាពដល់រុងរឿងនឹងជាភារៈមួយដែលយើងរាល់គ្នាកំពុងគិតទាំងអស់គ្នាសប្ដថ្ងៃប្រឡងប្រជែងគ្នាដោយសារសម្លៀកបំពាក់បង្អួតបង្អល់គ្នានៅគ្រប់ពេលវេលាគ្រប់ទីកន្លែងដើម្បីបញ្ជាក់ថាខ្លួនមានសេចក្តីសុខមានសេចក្តីសុខណាស់ភារៈទី2គឺយើងនាំគ្នាគិតអំពីអ្វីគឺយើងនោះនេះគិតអំពីអាហារភុជននឹងរឹតរឹងតែសំខាន់ណាស់ទៅទៀតព្រោះអ្វីព្រោះថាក្រពះវិក្លៀនវិក្លៀនណាស់កម្លាំងវាហេវវាត្រូវការអាហាររូបរាងកាយនេះហើយបើគ្មានអាហារនឹងមិនអាចរស់បានយ៉ាងដូចម្តេចសត្វលោកយើងនេះសត្វលោកត្រូវការត្រូវការអាហារបើមិនហូបស្លាប់ដូច្នេះហើយត្រូវតែហូបហូបតាំងពីព្រលឹមថ្ងៃត្រង់រសៀលល្ងាចរហូតដល់យប់ជួនកាលអ្នកឃើញស្មើមិនដាក់ស្មើនឹងបន្ថែមទៀតព្រោះអ្វីព្រោះតែរូបកាយរូបកាយនេះមិនចេះពេញសោះជាជ្រោះជ្រៅដែលបងមិនចេះឈប់មិនចេះក្រាន់ជាគ្រប់មិនជាគ្រាន់ចេះតែថែមមិនស្គាល់ថ្ងៃចប់ដើម្បីអីដើម្បីអីហូបហើយនឹងទៀត
មិនត្រឹមតែហូបបំពេញទេគឺចង់ឲ្យឆ្ងាញ់ទៅទៀតរកឆ្ងាញ់ណារកឆ្ងាញ់ទៀតនេះហើយគឺជាទំនៀមទម្លាប់នៃចិត្តរបស់បុគ្គលម្នាក់ម្នាក់ជាមហានៃបុគ្គលម្នាក់ម្នាក់គិតហើយគិតទៀតគឺគិតសពថ្ងៃនេះឯងនៃសេចក្តីសេចក្តីដើម្បីបំពេញរូបកាយនេះភារៈទី3គឺសេនាសនៈសេនាសនៈគឺបំបែកទ្រព្យសម្បត្តិសម្រាប់ដេកសម្រាប់អង្គុយសម្រាប់ទីប្រើប្រាស់មានគ្រឿងអលង្ការពីដើមដែលលោកហៅថាជាគ្រឿងអភិរណវត្ថុជាអភិរណវត្ថុសម្រាប់បិទបាំងរាងកាយនេះតែអំពីផ្ទះស្បូវផ្ទះឈើផ្ទះថ្មសសរឥដ្ឋរហូតដល់រចនាគ្រប់យ៉ាងជាគ្រឿងផ្សេងផ្សេងតាំងមានតាំងពីតុទូកៅអីប្រដាប់ដេកណាប្រដាប់អង្គុយសុទ្ធតែជាភារៈវត្ថុដែលក៏3សត្វទាំងឡាយនឹកចង់បានយ៉ាងក្រៃលែងយ៉ាងក្រៃលែងគឺកំពុងអីកំពុងជាប់ជំពាក់ហើយកំពុងតែគិតសុទ្ធតែគិតទាំងអស់រឿងបង្កើតនឹងវាធ្វើដូចម្តេចដោយឲ្យមានការបាត់បង់ការជ្រោពួនការជ្រោពួននឹងរហូតដល់អាហារភុជនក៏មានមកទៀតទីដេកទីអង្គុយទីប្រើប្រាស់នឹងធ្វើមិនឲ្យវាបានមកហើយទៀតភេសជ្ជៈថ្នាំពេទ្យសម្រាប់មានអាពាធឈឺស្កាត់ត្រូវការភេសជ្ជៈសម្រាប់ព្យាបាលនៅរូបរាងកាយនៅតរៈជនម្នាក់ម្នាក់ទាំងអស់គ្នាសុទ្ធតែគិតទាំងអស់គ្នាទាំងអ្នកបួសទាំងគ្រហស្ថគិតអីគិតម្លេះម្លោះហើយបានជានរជនភ្នាក់ភ្នាក់រវល់តាំងពីព្រលឹមអស់ទល់ប្រលប់និងរវល់ការងារធ្វើទាំងអស់គ្នាណាសំបីតែសត្វគោក្របីសត្វទាសត្វមាន់បក្សីឬក៏សត្វមច្ឆានៅក្នុងទឹកក៏ប្រឹងស្វែងរកចំណីពីព្រលឹមឡើងដែរស្វែងរកចំណីរហូតដល់ប្រលប់ទើបចូលទៅនំវិញបើមនុស្សយើងសពថ្ងៃនេះយើងសង្កេតមើលអ្នកធ្វើស្រែចម្ការក៏ចេញទៅភ្ជួរអ្នកធ្វើមន្ត្រីរាជការក៏ទៅធ្វើគ្រូណាធ្វើកងទ័ពអ្វីអ្វីទាំងអស់នឹងគឺដើម្បីអ្វីដើម្បីរកប្រាក់ទាំងអស់គ្នាយកមកចិញ្ចឹមជីវិតនេះជាគឺកិរៈមួយសួរថាគិតនឹងទៅវាខុសដែរឬអីថាទេមិនខុសទេរឿងដែលគិតនោះអត់ខុសតើសោះវាត្រូវតែគិតព្រោះអ្វីព្រោះរូបកើតមកហើយវាត្រូវការអាហារ
ព្រោះរូបវាកើតមកហើយវាត្រូវការសម្លៀកបំពាក់ព្រោះរូបកើតមកហើយវាត្រូវការទីជ្រកនៅបាត់បង់ព្រោះរូបកើតមកហើយវាត្រូវការភេសជ្ជៈឆ្នាំពេទ្យសម្រាប់ការពារនៅរូបកាយនោះកាយនោះបើអត់អាហារមិនអាចរស់នៅបានទេដូច្នេះហើយក៏ស្វែងរកនៅទ្រព្យសម្បត្តិធ្វើការងារនេះគឺជាការត្រឹមត្រូវណាស់ព្រះសម្មាសម្ពុទ្ធសម្ដែងថាទិតតថធម្មកថាប្រយោជន៍គឺប្រយោជន៍បច្ចុប្បន្នដែលលោកពោលអំពីនៅឧបដ្ឋានសម្បទាអរៈសម្បទាសម្បទាកលយានិមិត្តសម្បទាគណៈជីវតាឧបដ្ឋានសម្បទាគឺនឹងគឺបរិស័ទទាំងអស់គ្នាត្រូវតែមានការព្យាយាមស្វែងរកដែលមានវិញ្ញាណក្តីគ្មានវិញ្ញាណក្តីត្រូវស្វែងរកគឺយើងគិតនៅការឧបត្ថម្ភក្នុងជីវិតស្វែងរកទាំងអស់ហើយអរិយសម្បទានោះគឺរក្សាទ្រព្យដែលបានរកមកហើយទ្រព្យសម្បត្តិត្រូវចេះរក្សាទុកឲ្យគង់វង្សកុំឲ្យខ្ជះខ្ជាយណាកុំឲ្យយកទៅប្រើប្រាស់ខុសរបៀបដោយលោកបានពោលប្រាប់ថាហើយបើរបស់វិចាស់ត្រូវយកទៅជួសជុលប្រើប្រាស់កុំអាងតែវិចាស់ហើយក៏ក្រវត់ក្រវែងចោលទៅបំភ្លេចចោលទៅណាវាតែងតែវារមែងលែងអីតែនឹងខ្វះនឹងគ្មាននឹងប្រើវាតែងតែទៅរកប្រើរបស់ដែលបាត់ត្រូវរកតាមរកបើមិនតាមរកទេយូរយូរទៅវាបាត់អស់រលីងណាមិនរកព្រោះអាងទិញអាងបញ្ចូលអាងបន្ថែមណាចុះបើគេលែងមានលក់ឬក៏គ្មានប្រាក់ទិញតើបានអីប្រើបានអីរកយើងមិនដឹងរបស់គ្រប់ទីទាំងអស់លោកដាស់តឿនយើងឲ្យគិតសពបែបយ៉ាងដូច្នេះរបស់បាត់ត្រូវតែតាមរកព្រះសម្ពុទ្ធជាម្ចាស់ទ្រង់សម្ដែងហើយណាឲ្យរក្សាឲ្យគង់ក្នុងជីវិតប្រចាំថ្ងៃក៏បីត្រូវសែបគុកមិត្តឲ្យបានល្អល្អមិត្តណាដែលមានឧបការៈចំពោះខ្លួនហើយមានជាចំណែកទី4ដែលអគុលជាមនុស្សត្រូវចេះរៀបចំជីវិតឲ្យបានល្អកើតមកហើយណាត្រូវចេះរៀបចំជីវិតយ៉ាងណាត្រូវចិញ្ចឹមជីវិតឲ្យបានស្មើមានទ្រព្យសម្បត្តិមកត្រូវចេះបែងចែកជាចំណែក4ទី1ជាចំណែកចិញ្ចឹមមាតាបិតាដែលលោកបានចិញ្ចឹមយើងត្រូវតបស្នងសងគុណត្រូវទិញសម្លៀកបំពាក់
អាហារហូបចុកណាធ្វើទីកន្លែងផ្ទះសំបែងយ៉ាងណាយ៉ាងណាផ្ដល់លុយកាក់ជាចំណាយជីចាំគាត់មើលថែគាត់ទីមួយនេះជាចំណាយសំខាន់ណាស់បន្ទាប់មកយើងមានកូនទៅចេះចិញ្ចឹមកូនកូនប្រុសកូនស្រីដែលយើងបង្កើតមកនោះណាយើងចិញ្ចឹមឲ្យខោអាវស្លៀកពាក់ណាឲ្យសមរម្យឲ្យសមរម្យយើងមកជានឹងស្រឡាញ់កូនជាងម្ដាយហើយពេលនេះព្រោះអីជាចំណងយើងចេះរៀបចំយើងចេះញាក់ខ្លួននៅពេលដែលយើងមានកូនថាម្ដាយឪពុកយើងចិញ្ចឹមយើងបែបណានោះដូចគ្នាជាការត្រឹមត្រូវណាស់គឺឲ្យកូនបានបាយហូបមានផ្ទះមានជំរកនៅមានប្រដាប់ប្រើប្រាស់តាមលទ្ធភាពមានថ្នាំពេទ្យសម្រាប់ព្យាបាលណាមានផ្ដល់នៅការសិក្សារៀនសូត្រណាទទួលគ្នានឹងឲ្យមានការងារចិញ្ចឹមជីវិតវាចេះដើរដោយសារមាតាបិតាយើងនឹងជាមាតាបិតាគ្រប់គុំមួយចំណែកទៀតត្រូវចេះចិញ្ចឹមខ្លួនឯងណាគឺចិញ្ចឹមជីវិតនោះចិញ្ចឹមខ្លួនឯងហើយមួយចំណែកទៀតត្រូវចេះទុកដាក់សម្រាប់ពេលទៅថ្ងៃមុខគឺចេះធ្វើបុណ្យទៅខាងមុខព្រះសម្មាសម្ពុទ្ធលោកឲ្យយើងគិតដូច្នេះមិនត្រឹមតែចិញ្ចឹមរាងកាយនេះទេគឺលៃលកយ៉ាងណាយ៉ាងណាឲ្យបាននៅសម្លៀកបំពាក់បិទបាំងរាងកាយឲ្យបានផ្ទះនៅឲ្យបានបាយហូបចុកឲ្យបានឆ្នាំដង្កូវការពាររោគឈឺស្កាត់ឲ្យមានលុយកាក់សម្បូរសបាយកុំឲ្យវាទាល់ច្រកកុំឲ្យវាខ្វះខាតមានចំណុចមួយទៀតដែលព្រះសម្ពុទ្ធឲ្យយើងគិតអំពីបញ្ហាចិត្តគំនិតចិត្តគំនិតនេះគឺកុំឲ្យគឺឲ្យយើងគិតថាចិត្តគំនិតនឹងវាតតែកដូចម្ដេចដែលតកតងនឹងរាងកាយយើងឲ្យថាម៉េចឲ្យយើងគិតអំពីចិត្តរបស់យើងផងតើចិត្តយើងនឹងវាប្រឹងប្រែងយ៉ាងណាវាមានសេចក្តីចង់បានប៉ុណ្ណាមហិយតានៃចិត្តនោះព្រោះអ្វីព្រោះតែរូបកាយនឹងឯងវាមិនទៀងទាត់វាជារបស់កើតឡើងហើយវានឹងវិនាសទៅវិញនេះរូបកាយនេះបើយកវាទៅវិញយកទៅឯណាបានហើយមកហើយណារូបកាយនោះវានឹងត្រូវបែកឆ្លីទៅវិញបាត់បង់ទៅវិញតើយើងជឿថាយើងនឹងស្លាប់ទេស្លាប់ទេទោះជាមិនជឿក៏ដូនតារបស់យើងអត់ដែលនៅជាប់គង់វង្សជាមួយយើងដែរនោះហើយគឺសេចក្តីស្លាប់ដូច្នេះដែរយើងកំពុងរស់នៅនឹងក៏ជៀសនៃសេចក្តីស្លាប់មិនរួចដែរណាដូចស្លាប់មិនរួចដែរព្រោះថាយើងធ្វើវិធីណាដើម្បីរួចពីសេចក្តីស្លាប់ត្រង់នេះលោកថាមិនរួចទេ
ដូច្នេះយើងត្រូវគិតអំពីចិត្តគំនិតរបស់យើងថាយើងគង់តែនឹងមានសេចក្តីស្លាប់ប៉ុន្តែរូបកាយយើងហ្នឹងវាដងនៅកើតបែកធ្លាយវាមិនមែនអមតៈទេកើតឡើងវាជារបស់បែកធ្លាយកើតឡើងហើយស្រាប់តែវាឈឺឈឺឈឺហើយក៏វាចាស់ទៅចាស់ទៅវាត្រូវតែនឹងស្លាប់នឹងឯងបញ្ជាក់ថាអនិច្ចតាធម៌របស់ណាដែលកើតរបស់រលត់រាងកាយយើងមាសដឹងរលត់មាសប្រាក់ណាដែលមានវាក៏នឹងបាត់បង់ទៅវិញនិយាយរួមមកថារាងកាយយើងក្តីមេត្តាបិតាយើងក្តីប្តីយើងក្តីប្រពន្ធយើងក្តីកូនយើងក្តីសត្វពាហនៈរបស់យើងក្តីណាដែលមានរបស់របរយើងក្តីរបស់ណាដែលកើតហើយវានឹងវិនិច្ឆ័យទៅវិញសម្បត្តិទ្រព្យវាគ្មានវិញ្ញាណទេដូចជាសិលដែរណាដូចជាទ្រព្យសម្បត្តិណាមានឆ្នាំងចានមុងកន្ទេលភួយនាងកលលក្ខនឹងលក្ខណានឹងលក្ខរបស់នេះកើតឡើងហើយវាត្រូវវិនិច្ឆ័យទៅវិញណាបើសិនជារបស់នឹងវិនិច្ឆ័យទៅវិញអ្វីអ្វីទាំងអស់នោះវាសិតតែដូចគ្នាទាំងអស់វាសិតតែដូចគ្នាទាំងអស់បើរូបរាងកាយវិនិច្ឆ័យទៅហើយតើចិត្តរបស់យើងនឹងវាយ៉ាងដូចម្តេចដែររាងកាយនេះនឹងចិត្តរបស់យើងវាត្រូវនៅជាប់គ្នាជាមួយនឹងរាងកាយនេះវាជាប់ជំពាក់នៅពេលដែលភាពប្រែប្រួលរបស់ណាកើតរបស់នឹងវិនិច្ឆ័យវានឹងបន្សល់នៅតែសេចក្តីសោកសៅសង្រេងសង្រេងភ័យព្រួយខ្លោចចិត្តគួរឲ្យសង្វេគណាស់យើងអត់បានគិតទេសប្ដថ្ងៃអត់បានគិតទេសប្ដថ្ងៃណាតែមាននៅត្រង់នេះធ្វើឲ្យយើងសំណោះអឡោះអឡៃអឡោះអឡៃយើងមិនទាន់ស្លាប់ផងវាស្ដាយស្ដាយចិត្តនឹងវាស្ដាយស្ដាយប្តីស្ដាយប្រពន្ធស្ដាយកូនស្ដាយម្ដាយស្ដាយឪពុកស្ដាយទ្រព្យទាំងអស់ដែលវានឹងបាត់បង់ទៅដូច្នេះបានជាព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកអស់ឲ្យគិតអំពីចិត្តផងតើចិត្តយើងនឹងវាដល់ណាហើយចិត្តខ្លាំងណាស់ទៅឬឬក៏ចិត្តចាស់ចិត្តចាស់ឲ្យចិត្តនឹងវាព្រមព្រៀងណាទៅនឹងរបស់ដែលវិនិច្ឆ័យណាទើបបានមកជាសុខទើបបានមកជាស្រួលបើសិនជាចិត្តមិនព្រមព្រៀងទេនោះអូមិនមានសេចក្តីសុខទេទោះជាមានហាកប់ពពកយ៉ាងណាក៏ដោយក៏មិនមានសេចក្តីសុខឡើយមិនមានសុខតរតែសោះរបស់ណាដែលមិនចង់បានអាមិនចេះចប់នោះវាចេះតែបាត់ទៅវាចេះតែមានទុក្ខមួយ
ទុកមួយបាត់ហើយកើតទុកមួយទៀតតាមពិតគឺអញ្ចឹងមែនតែម្ដងរបស់ណាដែលមិនចង់បានវាចេះតែមករបស់ណាដែលយើងចង់បានវាចេះតែបាត់ទៅម្ល៉េះហើយសេចក្តីទុកលំបាកវានៅមានក្នុងចិត្តយើងជាប្រចាំសកម្មភាពអ្នករស់នៅក្នុងបច្ចុប្បន្ននេះតាំងពីវណ្ណៈ4មានវណ្ណៈស្ដេចវណ្ណៈមន្ត្រីវណ្ណៈខបតីអ្នករកស៊ីអ្នករកស៊ីវណ្ណៈអ្នកស្រែចម្ការបន្ទាប់មកមានអ្នកសំទានក្រខ្សត់ជនយ៉ាង4ក្រុមនេះហើយសួរថាជនណាដែលមានសេចក្តីសុខនៅក្នុងចិត្តដែរឬទេបើតាមខ្ញុំកណាគិតពិនិត្យមើលទៅជនទាំងអស់នោះមិនមានសេចក្តីសុខតរតែសោះព្រោះតែសេចក្តីទុក្ខនៅតាមគ្រប់គ្រប់គ្នាអ្នកក្រជាអ្នកមានទុក្ខអ្នកមានក៏មានទុក្ខមន្ត្រីពួកមន្ត្រីស្ដេចក៏មានទុក្ខនេះប្រៀបតែទុក្ខផ្សេងផ្សេងគ្នាខុសគ្រោះគ្នារឿងវាមិនមានដូចគ្នាទេតែកើតឡើងមានសេចក្តីត្រេកអរនឹងទុក្ខផ្សេងផ្សេងគ្នាក៏ដូចគ្នាក៏បីទុក្ខបើនិយាយអំពីអ្នកក្រវិញគឺទុក្ខណាស់ណាទុក្ខណាស់ណាកាយកាសណាមកឈឺស្កាត់គ្មានលុយមើលកើតទុក្ខហើយពេលណាប្រពន្ធឈឺអត់លុយមើលទុកហើយពេលណាប្តីឈឺអត់លុយមើលវាកើតទុកហើយវាកើតទុកមែនណាចុះណាបានអីវាអត់លុយវាទុកហើយជួនកាលមិនត្រឹមតែទុកទេវាទាស់គ្នាទៀតព្រោះអីព្រោះខ្វះព្រោះអវិជ្ជាមកអំពីកាតលក្រចង់ទិញរបស់របរវាអត់វាភ័យខ្លាចណាភ័យខ្លាចចង់មានគេដូចម្ដេចបានមិនមានទេអ្នកក្រមិនភ័យខ្លាចនៅចៅរួយទេព្រោះវាគ្មានទ្រព្យសម្បត្តិវាគ្មានទ្រព្យសម្បត្តិអ្វីនឹងឲ្យលួចចៅក៏វាមើលមិនឃើញណាក៏វាមិនឃើញដែរព្រោះថាវាអត់អ្វីឲ្យវាលួចក៏ប៉ុន្តែយើងវាអត់មានអីសម្រាប់ចាយសម្រាប់ឲ្យកូនចាយសម្រាប់ឲ្យប្តីចាយដើម្បីចិញ្ចឹមជីវិតណារកបានមួយពេលខ្វះផងមិនមែនរស់ត្រឹមមួយពេលទេនេះវាទុកគ្រប់បែបយ៉ាងទាំងអស់គ្មានអ្វីចាយតទៅទៀតដូច្នេះអ្នកក្រទុកតាមអ្នកក្រខ្វះមុខខ្វះក្រោយនេះគឺបញ្ហាតលនៃជីវិតបញ្ហាតលក្រទី2និយាយអំពីអ្នកមានលំមលំមមិនថាមានច្រើនឬមានតិចធ្វើស្រែចម្ការបានមែនរកស៊ីបានមែនណាធ្វើមន្ត្រីរាជការកេងប្រវ័ញ្ចបានមែនបានមែនគ្រប់គ្រាន់ទាំងអស់មិនខ្វះទេប៉ុន្តែវាមានទុកណាដល់តែច្រើនបន្តិចបន្តួចទៅវាកើតជាភ័យខ្លាចចៅលួចទៅវិញព្រួយខ្លាចចៅលួចមានគោ
ភ័យបាត់គោមានស្រែខ្លាចបាត់ស្រែណាខ្លាចបាត់ស្រែខ្លាចបាត់ស្រូវភ័យខ្លាចភ្លើងឆេះផ្ទះភ័យខ្លាចភ្លើងឆេះទីកន្លែងអះដែលមានបញ្ហាផ្សេងច្រើនបែងចែកភ័យព្រួយនៃការបែងចែកមិនស្មើគ្នាភ័យព្រួយខ្លាចបាត់នៅក្រុមហ៊ុនមានការខ្វះលុយខ្វះកាក់រសាប់រសល់ខ្លាចកេងប្រវ័ញ្ចគ្នានឹងក្រុមហ៊ុនឈឺស្កាត់នឹងកាយវាកើតទុកហើយវាទុកមួយយ៉ាងទេប៉ុន្តែទ្រពនោះក៏វាឈឺដែរក៏វាឈឺដែរតើយើងថាស្រួលទេមិនងាយស្រួលទេណាមិនងាយស្រួលទេនេះយើងលើកតែមួយជ្រុងអំពីអ្នកដែលមានទ្រព្យសម្បត្តិណាសពថ្ងៃមហាកើតទុកដូចព្រះពាក្យចាស់លោកថាចំណងជើងទៅណាមិនរួចណាមើលខ្វាយខ្វល់មើលមិនងាយទុកចិត្តគេក្រៅពីខ្លួនឯងនេះគឺចំណងនៃទ្រព្យសម្បត្តិចំពោះអ្នកមានយើងសង្កត់ខ្លួនដូច្នេះគ្រប់វណ្ណៈទាំងអស់ដល់កើតឡើងទាំង4នេះមានសេចក្តីទុកទាំងអស់ទុកព្រោះកាយទុកចិត្តត្រូវមានការបែងចែកគិតគ្រប់ពេលវេលាទាំងអស់រកពេលសម្រាប់គ្មានបើកភ្នែកឡើងត្រូវប្រឹងប្រែងរត់រករស់តែវាណាស់តែភ្លេចខ្លួនអសុភៈមេតាសូមឲ្យសេចក្តីសុខទោះជានៅទីណាក៏ដោយសូមឲ្យមានសេចក្តីសុខអហង្សុគតោហោមិនិទុក្ខោហោមិអវិរោហោមិអបជាបច្ឆោហោមិអនិខោហោមិសុខៃអត្ថានังបរិហារាមិសូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខកុំបីមានទុកកុំបីមានពៀកុំបីមានក្តៅក្រហាយកុំបីមានក្តីលំបាកឲ្យបានសុខរក្សាខ្លួនតទៅសូមអនុមោទនី